ទឹកស្អាតគឺជាប្រភពនៃជីវិតការរស់នៅប្រកបដោយអនាម័យល្អគឺនាំឲ្យយើងមានសុខុមាលភាពនិងសុភមង្គលក្នុងគ្រួសារវីតាល់គឺជាទឹកពិសាបរិសុទ្ធប្រកបដោយស្តង់ដារគុណភាពមានអនាម័យខ្ពស់និងជាពិសេសសម្រាប់បម្រើគុណប្រយោជន៍នៃសុខភាពរាងកាយស្ថិតនៅលើទំហំផ្ទៃដីដ៏ធំទូលាយនៃដីឡូលេខ888កាផ្លូវលេខ598សង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញគឺជាទីតាំងរោងចក្រផលិតទឹកបរិសុទ្ធ Vital របស់ក្រុមហ៊ុន NVC នៅថ្ងៃទី7មករាឆ្នាំ2010ដំណើរការផលិតទឹក Vital បានបើកសម្ពោធជាផ្លូវការហើយនេះក៏ជាសញ្ញានិមោទនភាពជាមួយនឹងផលិតផលជាតិដែលប្រជាពលរដ្ឋខ្មែរបានរួមដៃគ្នាកសាងកេរ្តិ៍ឈ្មោះជាមួយនឹងផលិតផលគុណភាពរបស់ប្រទេសកម្ពុជាស្ថិតនៅក្នុងរយៈពេលដ៏ខ្លីមួយតែប៉ុណ្ណោះទឹកវីតាល់ត្រូវបានប្រជាជនកម្ពុជាស្គាល់យ៉ាងច្បាស់លាស់នឹងទទួលបានការគាំទ្រយ៉ាងពេញនិយមទៀតផងពីមុនខ្ញុំបានអត់ដែលបានឃើញទឹកវីតាល់ហ្នឹងទេតែមកថ្មីថ្មីហ្នឹងខ្ញុំបានឃើញគេតាំងលក់នៅភ្នំពេញ Sport Club ហ្នឹងហើយខ្ញុំបានសាកល្បងហើយពេលហ្នឹងហត់ខ្លាំងមែនតើបានទឹកវីតាល់ហ្នឹងដបដបងត្រជាក់ត្រជាក់ដាក់ទៅមានកម្លាំងជាប់ចិត្តរហូតហ្មងមើលចូលចិត្តវីតាល់មកវិញរសជាតិវាឆ្ងាញ់មានពណ៌ល្អស្ពណ៌វាមើលស្រទន់ពណ៌ដូចពណ៌ធម្មជាតិពោះទឹកបរិសុទ្ធ Vital បោះដបក៏ស្អាតហើយម្យ៉ាងទៀតនៅពេលដែលយើងហត់ញ៉ាំទឹក Vital ទៅចិត្តចិត្តធ្វើឲ្យយើងមានអារម្មណ៍ថាស្រស់ស្រាយខ្ញុំគិតថា Vital មានគុណភាពល្អទី1ខ្ញុំញ៉ាំទៅឆ្ងាញ់ទី2នៅក្នុងសម្បកផលិតផលហ្នឹងមានការទទួលស្គាល់ពីក្រសួងទេសចរក្រសួងរាយនឹងធម៌ពលហើយនឹងក៏ក្រសួងសុខាភិបាលផងដែរដោយសារតែនិយាយទៅទឹកហ្នឹងវាមានតម្លៃថោកសមរម្យណាមួយខ្ញុំគិតថាដល់ពេលរចនាមកស្អាតអីចឹងណាហើយណាមួយពុកម៉ាក់ខ្ញុំគេណែនាំមកខ្ញុំញ៉ាំអាហ្នឹងហ្មងព្រោះវាអត់មានទីថាអត់មានជាតិអីទេយើងទៅគួយបែញ៉ាំហើយសំខាន់រសជាតិវាហើយនឹងតម្លៃវាជាពិសេសដល់វាស្អាតទៀតទឹកគឺជាចំណូលចិត្តរបស់មនុស្សគ្រប់រូបដែលមិនអាចខ្វះបានទឹកមានតួនាទីយ៉ាងសំខាន់ក្នុងការស្ថាបនារាងកាយជាពិសេសបន្ទាប់ពីការហាត់ប្រាណទឹកគឺជាភេសជ្ជៈដ៏ល្អសម្រាប់សុខភាពមនុស្សយើងម្នាក់ៗមានការបាត់បង់ជាតិទឹកពី2លីត្រទៅ3លីត្រកន្លះគឺទៅតាមសម្ពុំខ្លួនដូច្នេះហើយបានជាយើងគ្រប់រូបត្រូវតែធ្វើការប៉ះប៉ូវមកវិញនៅអាហារបំពន់នេះដើម្បីឲ្យខ្លួនយើងពុំមានការខ្វះខាតនៅសារជាតិទឹកនៅក្នុងខ្លួនក៏ប៉ុន្តែមិនមែនថាឲ្យតែទឹកយើងយកមកញ៉ាំបានន័យថាយើងរស់បានទេគឺយើងត្រូវតែជ្រើសរើសទឹកឲ្យបានល្អមានគុណភាពបើមិនដូច្នេះយើងញ៉ាំទឹកដែលមានគុណភាពល្អបានន័យថានោះគឺជាការបំផ្លាញសុខភាពយើងទៅវិញបែបផែនទំនើបនៃសង្វាក់ផលិតកម្មនៅទីនេះគឺប្រព្រឹត្តទៅដោយម៉ាស៊ីនស្វ័យប្រវត្តិនិងអនុលោមទៅតាមបទដ្ឋានអន្តរជាតិដើម្បីឆ្លើយតបទៅនឹងសក្តីត្រូវការរបស់អតិថិជនក្នុងស្រុកនាពេលបច្ចុប្បន្ននេះអនាម័យនិងគុណភាពគឺជាកត្តាចម្បងដែលត្រូវប្រកាន់ខ្ជាប់ក្នុងដំណើរផលិតទឹក Vital ដើម្បីធានាបានសុវត្ថិភាពនិងមានការទទួលបានការទុកចិត្តរបស់អ្នកប្រើប្រាស់បន្ទាប់ពីយើងបានត្រួតពិនិត្យនៅនេះអស់ហើយរៀងរាល់3ខែជាប្រចាំយើងបានយកផលិតផលហ្នឹងយកទៅឲ្យទៅជូនទៅខាងក្រសួងឧស្សាហកម្មរាយនិងធម្មពលពិនិត្យបន្ថែមហើយនឹងមួយទៀតគឺទៅវិទ្យាស្ថានប៉ាស្ទ័រតែលទ្ធផលពីស្ថាប័នទាំងពីរគឺដូចគ្នាបាទចំពោះមេរោគគឺអត់មានតែម្ដងបាទលទ្ធផលរបស់យើងហ្នឹងបានទទួលការគ្រប់គ្រងពីស្ថាប័នហើយនិងក្រសួងពាក់ព័ន្ធទៅលើគុណភាពផលិតផលយើងមានក្រសួងឧស្សាហកម្មរាយនិងធម្មពលក្រសួងសុខាភិបាលនិងគ្រប់គ្រងដោយក្រសួងទេសចរស្ថិតនៅត្រង់បរិវេណនៃបន្ទប់វិចិត្រគឺជាកន្លែងដែលមានអនាម័យនិងរក្សាបានសុវត្ថិភាពជាទីបំផុតដើម្បីធានាបាននូវការគ្រប់គ្រងនិងនាំឲ្យទឹកវីតាល់កាន់តែមានប្រជាប្រិយភាពលើផ្នែកគុណភាពក្រុមហ៊ុនបានយកចិត្តទុកដាក់សង្កេតតាមដានជាប់ជាប្រចាំលើបញ្ហាអនាម័យ
និងស្វែងរកភាពមិនប្រក្រតីណាមួយដែលអាចកើតមាននៅក្នុងកិច្ចការផលិតតែនេះខ្ញុំធានាថាទឹកវីតាល់មានគុណភាពផ្ដាច់គេមិនត្រឹមតែថាគាត់អាចយកទៅពិសារបានទេគឺគាត់អាចយកទៅឆុងទឹកដោះគោសម្រាប់បុត្រធីតារបស់គាត់បានឯកជនភាវូបនីយកម្មគឺជាចំណែកសំខាន់មួយក្នុងការចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីវឌ្ឍនភាពសង្គមជាតិនិងចូលរួមកាត់បន្ថយភាពក្រីក្រដោយបានផ្ដល់ឱកាសការងារដល់ពលករកម្ពុជាជាច្រើនរូបនិងទទួលបានប្រាក់កម្រៃដ៏សមរម្យទៀតផងលើពីនោះក្រុមហ៊ុន NVC ផលិតទឹកបរិសុទ្ធ Vital បានគោរពអនុវត្តទៅលើច្បាប់ការងាររបស់រដ្ឋយ៉ាងត្រឹមត្រូវនិងប្រកបដោយទឹកចិត្តគុណធម៌ទៀតផងក្នុងមួយថ្ងៃគាត់អាចសម្រាកបាន1ម៉ោងកន្លះបន្ទាប់ពីគាត់ញ៉ាំហើយគឺគាត់បានគេង1ម៉ោងទង្វើដ៏សប្បុរសរបស់ក្រុមហ៊ុនគឺជាកម្លាំងជំរុញទឹកចិត្តបុគ្គលិកនិយោជិតឲ្យកាន់តែមានភាពជឿជាក់លើការងារនិងមានភាពកក់ក្ដៅនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយទង្វើដ៏ល្អនេះក៏ជាគំរូសម្រាប់ក្រុមហ៊ុនរោងចក្រសហគ្រាសផ្សេងៗទៀតប្រើប្រាស់ទៅលើបុគ្គលិករបស់ខ្លួនផងដែរក្នុងបំណាច់ឆ្នាំយើងនឹងមានប្រាក់បៀវត្សឲ្យគាត់បាន1ខែទឹកវីតាល់គឺជាផលិតផលក្នុងស្រុកដែលអនុវត្តការងារដោយពលករកម្ពុជានិងជាមោទនភាពផលិតផលជាតិទាំងអស់គ្នាមានប្រយោជន៍ពីវីតាល់ឧទាហរណ៍ថាដូចពួកខ្ញុំយើងបានទទួលប្រាក់បៀវត្សពីការលក់វីតាល់មានប្រជាពលរដ្ឋនិងនិយោជិតភាគច្រើនដែលបានទទួលមានការងារពីក្រុមហ៊ុនវីតាល់យើងនេះហើយក៏មានអតិថិជនរបស់យើងដែលលក់ទឹកវីតាល់ហ្នឹងក៏គាត់មានប្រាក់ចំណេញពីការលក់វីតាល់ហើយអតិថិជនដែលអ្នកញ៉ាំទឹកវីតាល់ហ្នឹងក៏គាត់មានជំនឿជឿជាក់ហើយនឹងមោទនភាពទៅនឹងផលិតផលរបស់ខ្មែរយើងដែរទាំងអស់នេះហើយដែលជាយុទ្ធសាស្ត្ររួមរបស់ក្រុមហ៊ុនយើងដែលធ្វើឲ្យយើងឈានមុខគេនៅក្នុងទីផ្សារឥឡូវគេភាគច្រើននិយមញ៉ាំវីតាល់ច្រើនជាពិសេសគឺអតិថិជនគេជាវយកតកាហ្នឹងហើយព្រោះអីដែលថាកម្មវិធីការអញ្ចឹងគេច្រើនដាក់វីតាល់ហ្នឹងព្រោះអីទីមួយដបវាមើលទៅស្អាតហើយទឹកគុណភាពទឹកក៏ល្អដែរក្រុមហ៊ុនវីតាល់បើសិនខ្ញុំកំងអាវ៉ាន់អីចឹងតាមមួយផ្លែគាត់មកដល់សេវាកម្មរហ័សហើយតម្លៃសមរម្យការគ្រប់គ្រងផលិតផលជាតិដែលមានគុណភាពគឺជាការចូលរួមចំណែកកសាងសង្គមជាតិនិងលើកទឹកចិត្តដល់ពលករកម្ពុជាហើយក៏ជាដំណើររួមគ្នាលើផ្លូវតែមួយឆ្ពោះទៅទទួលបានកេរ្តិ៍ឈ្មោះនៃគុណភាពផលិតផលជាតិរបស់ប្រទេសកម្ពុជានៅលើទីផ្សារអន្តរជាតិផងដែរសម្រាប់នាថ្ងៃអនាគត។